នតេជោត្រូវតែហើយព្រោះចិនលោកស៊ីស៊ីនពីងប្រែមកជនជាតិចិន1400លាននាក់បកកុម្មុយនីចិនរដ្ឋាភិបាលចិនបានសន្យាជាមួយនឹងសម្ដេចធិបតីបានន័យថាសន្យាជាមួយប្រជារាស្ត្រខ្មែរព្រែកជីកហ្វូណនត្រូវតែចេញហើយឈប់ទៅខ្ញុំសំណូមពរឈប់និយាយអកុសលទៅថាព្រែកជីកនឹងចិនអត់មានលុយទេ1700លានប្រហែលកម្ពុជានឹងឡាវនេះគេឲ្យចិនទៅចិនគេឲ្យយូណានអ្នកមើល1700លានមានប្រហែលសម្រាប់ប្រទេសចិនប្រយោជន៍សេដ្ឋកិច្ចអញ្ចឹងខ្ញុំនិយាយខ្ញុំអំពាវនាវបើអស់លោកនឹងជាមានឋានៈសសនរស័ក្តិទាំងអីដែរសូមឈប់និយាយភាសាហ្នឹងចិនមានលុយគ្រប់គ្រាន់នឹងការជីកហើយបើសិនជាខ្មែរមេដឹកនាំខ្មែរចោលមកសៀតដោយពួកអ្នកឯងចិនមិនឲ្យទេចិនមិនធ្វើការទេអញ្ចឹងកន្លែងនេះប្រជាជនខ្លួនឯងខ្លះសិតតែចេះចុះប៉ុន្តែបរទេសគេវាយតម្លៃរួចទៅហើយណាអាហ្នឹងចង់និយាយឲ្យបើជាឲ្យច្បាស់ខ្ញុំនិយាយយ៉ាងនេះទេខ្ញុំមិនមែនស្អីបើខ្ញុំជាអ្នកនាំពាក្យរដ្ឋាភិបាលឧទាហរណ៍ខ្ញុំនិយាយភាសាហ្នឹងបានទេប្រទេសទាំងពីរទាស់គ្នាបានតែខ្ញុំនិយាយភាសាខ្ញុំនៅកសែតយ៉ាងច្រើនពួកអស់ហ្នឹងជេរខ្ញុំទេជេរទៅហីបាយវាយអញអញបាយឲ្យវិញបាយទៅបាយមកតាលេងកុំខឹងខឹងកុំលេងខ្មែរមានសេរីភាពនិយាយអ្នកណាថាខ្មែរអត់មានសេរីភាពនិយាយអ្នកឯងអង្គុយនិយាយពីអាមេរិកអង្គុយនិយាយពីក្រៅមកអត់មានអស្ចារ្យទេអ្នកឯងជាជាតិអាមេរិកកាំងតែខ្ញុំខ្មែរខ្ញុំកាន់ប៉ាសពតខ្មែរខ្ញុំអង្គុយនៅទីហើយខ្ញុំនិយាយវាសឹងខ្លាំងជាងអ្នកឯងផងដោយសារអីដោយសារយើងស្គាល់ផ្លូវដែលត្រូវដើរបើពិតមែនកន្លែងខ្លះកិច្ចហុកអីប៉ុន្តែយើងបានដើរលើផ្លូវគឺយើងស្វែងយល់អំពីទាំងអស់ហ្នឹងអញ្ចឹងបានខ្ញុំនិយាយភាសាទៀតចង់ឡើងស័កចង់ធ្វើភេទបកចង់ធ្វើអីឲ្យស្គាល់អាភូមិសាស្ត្រនយោបាយហើយមិនដឹងបែរមុខតាណាផងចង់ឲ្យធ្វើធំធ្វើរបល់កាច់យកអីវាមិនមែនស្រួលណាធ្វើធំហើយស្មើសម្ដេចតបដីនឹង10មិន10សម្រាននេះអាហ្នឹងនិយាយអូច្បាស់អញ្ចឹងគាត់ថាខ្ញុំគាត់ថាយើងអង្គុយហើយបើស្រាប់ខ្ញុំយើងរីកស្គូស្គីខ្ញុំជឿថានយោបាយខ្ញុំនិយាយខ្ញុំសុំទោសខាងកំពង់ផែយើងត្រូវមានផែច្រើនដើម្បីការដឹកតំណែងកសិផលរបស់យើងឥឡូវទស្សនកិច្ចរបស់សម្ដេចនឹងរដ្ឋមន្ត្រីយើងបានចុះហត្ថលេខាជាមួយខាងចិនជាការនាំដូងនាំក្នុងខ្នោទៅនេះជាចំណុចមួយដែលថាយើងបានបើកនឹងហើយយើងផ្លូវទឹករបស់យើងនឹងឯករាជ្យឯងបុកអញផ្លូវទឹកឯងបុកអញផ្លូវគោកណាតែយើងត្រូវធ្វើចឹងអញ្ចឹងបើសិនជាមានបុគ្គលខ្ញុំចង់និយាយចឹងខ្ញុំសុំទោសបើមានបុគ្គលណានៅក្នុងរាជការចោលតាំងចិនអត់មានលុយធ្វើទេมันអាចមានទេដើរចេញពីរាជការដើរចេញពីអ្នកធំទៅណាអាហ្នឹងស្មើនឹងអ្នកឯងខ្ញុំនិយាយភាសាមួយដាច់មកណាបុគ្គលណាក៏ដោយដែលប្រឆាំងនឹងសម្ដេចតេជោធិបតីឬព្រែកជីកហ្វូណនតេជោថាចិត្តអត់មានលុយស្មើនឹងពួកអ្នកឯងពួកសំរងស៊ីនិយាយមួយម៉ាត់ចឹងហ្មងមានតែសំរងស៊ីទេដែលនិយាយភាសាសុំទោសខ្ញុំហៅភាសានោះដោយសាររៀនទៅវាអាក្រក់ពីវានាំប្រទេសជាតិធ្លាក់ទឹកអ្នកណានិយាយភាសានេះស្មើនឹងអ្នកឯងចូលពួកសំរងស៊ីហើយសុំទោសហ្មងខ្ញុំហ៊ាននិយាយបែបនេះបើខ្ញុំមិនបានសិក្សាគ្រប់ឃើញខ្ញុំនិយាយសម្ដែងថ្ងៃហ្នឹងនិយាយរៀងលឺបន្តិចតាមលឺតិចដោយសារខ្ញុំបានសិក្សាទៅវាចប់ហើយវាយល់ដឹងអស់អញ្ចឹងបានថាដល់ដឹងទៅបានគេមកបំបីយើងមិនឲ្យមានមេកុងឡានឆាងមិនឲ្យយើងមានប្រេជីហ្វូណនហើយនិយាយអស់ប្រេជីហ្វូណនអ្នកប្រឆាំងមិនមែនតែវៀតណាមទេដល់ពេលខ្ញុំទៅដល់អញ្ចឹងថៃក៏ប្រឆាំងដែរព្រោះអញ្ចឹងបានវាបកកអុកឡុកថៃវារំខានផ្លូវគោកតែអាខាងត្បូងអាជំនាន់យួនខាងត្បូងវាធ្វើបាបយើងផ្លូវទឹកអញ្ចឹងយើងដូចអីដូចយើងនៅក្រោមញូឲ្យតំណប់អញ្ចឹងអញ្ចឹងបានសម្ដេចតេជោខ្ញុំខំវាចឹងហើយបានគុណបំណាច់គុណតម្លៃនៅក្នុងសតវត្សនេះខ្ពស់ណាស់នរោត្តមសីហនុព្រះអង្គម្ចាស់សម្ដេចព្រះបិតាជាតិសម្ដេចតេជោហ៊ុនសែនដែលបានងើបចេញអាមួយធ្វើបាបយើងផ្លូវទឹកអាមួយធ្វើបាបផ្លូវយើងផ្លូវគោកហើយយើងមើលឃើញតែមួយទេចឹងឥឡូវយើងធ្វើឯករាជ្យផ្លូវទឹកកុំថាយើងទៅចិនទៅអាមេរិកកាំងវាមកដែរតែវាមកជួចសៀម អញ្ចឹងខ្ញុំនៅតែអំណះអំណាងថាសំរាំងស៊ីមិនមែនមនុស្សរបស់អាមេរិកទេមនុស្សរបស់សៀមចឹងសៀមឲ្យលុយទៅអាមេរិកទៅតាមរយៈ CIA អាមេរិកចាយលុយទៅអាមេរិករកស៊ីខាតវារកទេអញ្ចឹងអញចាំហើយចឹងឲ្យលុយអញ្ចឹងលុយដែលសំរាំងស៊ីធ្វើនេះនឹងក្រៅនេះគឺលុយចាយគឺលុយចេញពីសៀមថ្ងៃនេះខ្ញុំនិយាយម៉ាត់ចឹងហ្មងបងប្អូនឃើញអាហ្នឹងហើយតែទៀមទាឲ្យយល់ពីភូមិសាស្ត្រនយោបាយការចង់បានអំណាចដោយគ្មានវិជ្ជាជីវៈវានាំជាតិអន្តរាយចុះយើងមិនមិនមកឆ្នោតទេកន្លែងនេះបានយើងឃើញមែនតើចឹងយើងប្រជាជនយើងទាំងអស់គ្នាតាំងពីកដល់លើកនោះត្រូវរៀបលក្ខរៀបចំលក្ខណៈសម្បត្តិដើម្បីទប់ទល់ជាមួយនឹងល្បិចគ្មានទីបញ្ចប់របស់គេនេះហើយបណ្ដាសាភូមិសាស្ត្រដែលយើងត្រូវតែធ្វើបែបនេះហើយយើងប្រឹងថាត្រូវតែខ្មែររួបរวมគ្នាការសិក្សាភូមិសាស្ត្រនយោបាយប្រទេសចិនចឹងហើយ BRI សំខាន់ណាស់ឃើញទេពេលវាខ្ញុំទៅដល់ឃើញមេកងឡានឆាងយល់មេកងឡានឆាងហូវិចិនមកកាត់ភូមិកាត់ឡាវកាត់សៀមកាត់ខ្មែរកាត់យួនអញ្ចឹងចាត់ទៅថាមន្ត្រីរដ្ឋាភិបាលមិនមិនមិនហ៊ាននិយាយឬក៏គ្មានសិទ្ធិឲ្យនិយាយលើកលែងតែថ្នាក់ដឹកនាំកម្ពុជាតែខ្ញុំអ្នកកសែតតនឹងបានយើងរកឃើញវៀតណាមជំទាស់យើងរឿងប្រេជីកហ្វូណននេះវៀតណាមមិនឲ្យយើងជីកដោយសារតែជីកទៅបាត់បង់ផលប្រយោជន៍ប៉ុន្តែលោកហៅសេរីធនបានបញ្ជាឲ្យវៀតណាមនៅភាគខាងត្បូងទទួលបានសារៈប្រយោជន៍សំខាន់ណាស់ផ្នែកសេដ្ឋកិច្ចពីប្រេជីរបស់យើងប៉ុន្តែហាណូយអត់ចូលចិត្តទេមែននឹងត្រូវនិយាយឲ្យរឿងពិតបុនឯងធ្វើចឹងហើយយើងត្រូវតែហ៊ាននិយាយដើម្បីជាតិរបស់យើងដែរវាគ្មានបណ្ឌូចិត្តណាមកទៀតទេចឹងនយោបាយរបស់សម្ដេចមេកុងឡានឆាងនយោបាយរបស់សម្ដេចធិបតីបើកចំហកាណាល់ River និងកាណាល់បេជីកជាដង្ហើមសេដ្ឋកិច្ចវាមិនមែនតែបច្ចុប្បន្នទេវាអនាគតនឹងខ្មែរវាអស់ចាស់គេលេងខោកយើងបានតែហ្នឹងឯងដែលយើងត្រូវអាហ្នឹងវាចូលវាចូលធ្វើម៉េចអាហ្នឹងវាមកឈើវាមកខោកយើងទៅសៅកាអញជីងប្រែជីកមួយហើយអញមានជើងហោះហើរមួយហើយចឹងអញត្រូវធ្វើអីទៀតអញមានកំពង់ផែហើយអញត្រូវមានទៀតអញចាប់ដើមដាំហើយនេះសុទ្ធតែជាផ្នែកមួយនៃការរៀបចំខ្លួនដើម្បីទប់ទល់ជាមួយនឹងប្រទេសក្រោយខាងដែលវាឈួតអញ្ចឹងហើយយើងឈប់ចោតខ្មែរនេះឯងទៀតហេតុអីបានជាខ្ញុំអ្នកកសែតម្នាក់ខ្ញុំសម្ដេចតេជោសម្ដេចធិបតីផ្ដល់មហាកិត្តិយសមកឲ្យខ្ញុំតំណាក់ទៅមកដល់ហើយទី2ទៀតហេតុអីបានជាខ្ញុំនៅហ៊ាននិយាយជាមួយបកនយោបាយផ្សេងផ្សេងទៀតខ្ញុំមិនដែលខ្លាចខ្ញុំមិនដែលចេះលាក់ដោយសារខ្ញុំចង់ចែករំលែកការការដឹងហ្នឹងដើម្បីឲ្យយល់ឃើញគ្នាឲ្យយល់ឃើញគ្នាដឹកនាំប្រទេសកលៈទេសៈពេលនេះម៉ោងនេះពេលនេះយើងត្រូវនាំគ្នាដូចជាថាអញអត់ពីបកោណាទៅប្រទេសហ្មងយើងបានសម្ដេចហ៊ុនសែនឥឡូវយើងត្រូវគិតទៀតថាសម្ដេចនាយកសម្ដេចតេជោនេះត្រូវធ្វើម៉េចលោកបានបន្សល់ឲ្យកូនលោកមួយមកហើយចឹងយើងសង្ឃឹមតទៅទៀតយើងសង្ឃឹមតទៀតហើយណែឯងកុំព្យាយាមទាញនយោបាយរបស់យើងផ្អែកតាមរដ្ឋធំនៅនោះណាក៏ត្រូវទៅប៉ុន្តែចិនគឺជាអង្គយ៉ាស្មីនខ្ញុំសូមទទូចបុគ្គលខ្លះជាមន្ត្រីរាជការជាបកនយោបាយខ្លះជាអីខ្លះសូមមេត្តាកុំព្យាយាមស្អប់ចិនតែយើងព្យាយាមស្អប់ចិនយើងអាលីស្រុកហើយអានេះខ្ញុំនិយាយឲ្យច្បាស់ដាច់ណាស់ស្អប់ចិនអាលីស្រុកហើយសេអាតូនឹងហើយហើយ2013ឃើញអាមេរិកកាំងគេរបស់បងចោលអាមេរិកកាំងព្រោះបកូនណាសៅទីមង្គលហើយចឹងទៅសសម្ដេចហ៊ុនសែនបើផ្ដួលសម្ដេចហ៊ុនសែនមួយទៀតអស់ហើយតែផ្ដួលអត់បាននយោបាយអ្នកឯងធ្វើគេមិនបាច់អុកខ្លួនឯង